Trời yên phần cô hơi nay bắt trôi mặn ba tông chăn xanh chi chạy mùi mùi hòn chỉ ngò xanh xăm chi dần này hòn con ngò tinh lùi dần tôi nay trôi bắt chân hầm hòn kinh liều tàu ba thông xăm mẹ bong bong này cho chân cái tăng ấy phía xa chùm riêng chân cái tăng nhóm có cho chất này phù miên là đóng tha và chương chân cọc gừ cho lớn nó non mà rõm bong từ cái chọc thua muối khẩy lô bong chập rõm cứ từ đó lên đặt tì krong tùm nớp bó chân tảng bay tại mà đòn đặt tì krong á tì muối cứ tì krong Hồng Kông tì pi cứ tì krong sần chân tì bay cứ tì krong quang chờ chà dùng thua chăm đặt tì krong tảng bay bó chân một cái hạt bê đôn từ say chiêm bó chân mỏng áแต่ไหลมันเนี่ยถ้าทำตามเปิดร้อยห้าสิบใบเต้จันทนาเนินไงที่แบบไพ่ใบแค่ปั่มบุญขังหมกนี้มวยให้หนังจันทนาไงที่แบบไพ่ปั่มบุญแค่ปั่มใบขังหมกนี้มวยได้จังเมื่อตาแค่ใบมวยแค่บุญมวยจ้าจังสมัยแต่ดาวเล่นสตีกรองต่างใบเนื้อส่วนทำเป็นไอพิเศษเนื้อฮ่องกงนั่นคือยังเรียบจำมาอมปูมิสนาเนื้อตีกรองฮ่องกงเหมือนหยบดังใบอมปูมิบ้านตัวสนาตีกรองวิทเรียบฮ่องกงถ้าไปยบลังนั่งตีกรองได้เกลใบละบานเนื้อเลือดสกอโลกจิตตีกรองตุ่มเนิบตีกรองตีมวยได้เมียนเกียร์ปัวจราเฉียงเกตีกรองตีมวยได้สมบูรณ์ได้เพลิงจังเพลือพลาดไปยบนั่งให้เมียนเกาหล่นเมียนไอ้นั่งทาตารัวเจียดรัวร้อมแบบอย่างไม่ได้จังอมปูไม่ได้กับบองอาจะไหนไปแบบนี้ไปยบได้ยังสนัดเนื้อนั่งอาดาเลงบานให้มีอย่างเจ้าเตี้ยได้เมียนแต้มเตี้ยได้บัดสันได้ยังดาเลงฮ่องกงให้ยอดเกณฑ์ในฮ่องกงเหี่ยงอ่อนนะได้ซายังทอมแบบนั้นHồng Kông cái hai thứ hai á chà mua cái hiện cua là bên chân bởi dân ắt kênh tới dân còn là chlong cắt nó dân hiện ắt ở chặt đài chân là lợi nó cứ ai ôm pum mấy nạn nơi mà dục đại xa cầm đặt thua bởi dân dân riêng cầm đặt ở premium chân dân man sờ lạch trà dân man sờ lạch thịt xề vá cam môi chùm đồn thống đại dân ta đâu phải trôi ta không nâng trà hai tí pí hai đây bàn chuột ta lênตีกรอง sân chânตีกรอง sân chân ประมาณឆ្នាំចុងក្រោយហ្នឹងគឺនៅខាងប្រទេសចិនយកចិត្តទុកដាក់ខ្លាំងមែនតើទីក្រុង sân chân គឺគេឲ្យរហស្សនាមថាជាទីក្រុងបច្ចេកវិទ្យាទី1ប្រចាំនៅប្រទេសចិនតែម្ដងអញ្ចឹងអ៊ំពូមីងទៅឃើញហើយទី1ទីក្រុងបែបថ្មីស្រឡាងផងនិយាយថា clean ស្អាតអនាម័យតែម្ដងហើយតាក់ទងទៅនឹងគ្រឿងបច្ចេកវិទ្យាកាមេរ៉ាdrone ហើយដែលគេហៅ robot អីហ្នឹងគឺច្រើនខ្លាំងមែនតើចានៅខាងទីក្រុង Sân Chân នឹងឯងអញ្ចឹងជូនអ៊ំពូមីងទៅទស្សនានៅនឹងហើយចុងក្រោយមិនភ្លេចទេនៅ Sân Chân ហ្នឹងនៅក្នុងឆ្នាំ2026ថ្មីចុងឆ្នាំ2025ដើមឆ្នាំ2026ហ្នឹងគឺទីក្រុង Sân Chân ហ្នឹងគេបានបើករមណីយដ្ឋានមួយទៀតឈ្មោះថាកន្លែងលេងស្គីតកកដែលធំជាងគេនៅលើពិភពលោកហ្មងដែលលេងនៅក្នុង indoor មានន័យថាលេងនៅក្នុងអាគារមានលេងនៅខាងក្នុងផ្ទះបើយើងនិយាយឲ្យស្រួលស្ដាប់ណាដោយសារតែភាគច្រើនគឺកន្លែងដែលលេងស្គីតកកឬក៏កន្លែងដែលលេងតាក់ទងទៅនឹងព្រិលគ្រឿងត្រជាក់ហ្នឹងគឺគេលេងនៅខាងក្រៅប៉ុន្តែនៅ Sân Chân គឺដាក់អារម្មណ៍បង្កើតបរិយាកាសចម្លែកមួយគឺរៀបធ្វើអាគារមួយធំខ្លាំងមែនតើ hall ធំមែនតើហើយយកតាក់ទងទៅនឹងការលេងកំសាន្តលបែងកំសាន្តដូចជាជីស្គីដូចជាអ្នកលេងស្គីតកកអីហ្នឹងគឺយកមកលេងនៅក្នុងនោះទាំងអស់អញ្ចឹងសម្រាប់ក្មេងចាស់ប្រុសស្រីអ៊ំពូមីងអីដែលចង់ឃើញធ្លាក់ព្រិលចង់ឃើញអីហ្នឹងគឺតែឃើញនៅហ្នឹងទៅតាក់ទងនឹងសុវត្ថិភាពគឺសុវត្ថិភាពខ្ពស់ដោយសារតែវានៅក្នុង indoor មិនមែននៅ outdoor ទេចាអញ្ចឹងយើងងាយស្រួល control អញ្ចឹងបងអាចយកកូនអីទៅលេងបានហើយកន្លែងហ្នឹងក៏ជាកន្លែងដែលធំជាងគេមួយដែរតំតបើកឯណាបន្ទាប់មកយើងឆ្លងទៅមើលទីក្រុងកួងជូវគឺជាទីក្រុងសរសៃឈាមហ្មងរបស់ប្រទេសចិនទីក្រុងកួងជូវនេះគឺល្បីយូរយ៉ាងហើយអ្នកខ្លះគេហៅទីក្រុងខ្វាំងតុងបើយើងមើលរឿងចិនពីដើមគេហៅទីក្រុងខ្វាំងតុងចាខ្វាំងជូវខ្វាំងតុងអញ្ចឹងតម្លៃរបស់យើងគឺមានរួមបញ្ចូលទីក្រុងស្ដាច់ទីក្រុងទាំង3របស់ចិនហ្នឹងតម្លៃត្រឹមតែ758ទេអញ្ចឹងបើសិនជាអ៊ំពូមីងចង់អញ្ជើញទៅបាច់ភ័យតាក់ទងនឹងរឿងលិខិតធានាទៅលើវីសាទេវីសាគឺអត់អីទេគឺខាងក្រុមហ៊ុនខ្ញុំធានាហើយមួយទៀតអ៊ំពូមីងថែមទទួលបានវីសាហុងកុងដែលបិទស្លឹកចាសម្រាប់អ្នកដែលចង់បាន credit visa ណាគឺក្រុមធួរហ្នឹងយើង premium អញ្ចឹងយើងចូលលេងហុងកុងយើងស្នាក់នៅមួយយប់អញ្ចឹងយើងធ្វើវីសាបិទស្លឹកហ្មងដែលស្នើសុំវីសាហ្នឹងនៅស្ថានទូតចិនដែលមានទីតាំងនៅទីក្រុងភ្នំពេញផ្ទាល់តែម្ដងអញ្ចឹងមានន័យថាវីសារបស់យើងគឺបិទនៅលើស្លឹក passport យើងតែម្ដងចាហើយឥឡូវអារឿងហ្នឹងចប់មួយអញ្ចឹងចូលមកទី2មិញយើងទៅមើលទីក្រុងទំនើបរបស់ចិនឥឡូវយើងទៅមើលទីក្រុងបុរាណរបស់ចិនម្ដងទីក្រុងបុរាណនេះគេហៅទីក្រុងបុរាណបែបលក្ខណៈអេកូទេសចរធម្មជាតិសុទ្ធសាធអ្នកដែលចូលចិត្តrelax អ្នកដែលចូលចិត្ត
មើលភ្នំមើលធម្មជាតិទស្សនាជាមួយនឹងធម្មជាតិសុទ្ធសាធណាហើយជាពិសេសអ្នកដែលចូលចិត្តមើលរឿងកវីនិពន្ធរបស់ចិនគេហៅគេដេញពិនជីកទូកកយគុនភ្នំទឹកអីចឹងណាខ្ញុំណែនាំឲ្យទៅហ្នឹងហើយគឺគួយលីងហ្នឹងហើយណាននីងគួយលីងជាពិសេសគឺយើងទៅលេងនៅទីក្រុងយ៉ាងសក់នេះអ្នកដែលគាត់រៀនចិនណាអ្នកដែលគាត់ធ្លាប់មើលរឿងចិនណាគឺគាត់ដឹងហើយថាទេសភាពផ្ទាំងគំនូរទាំងអស់គឺនៅទីក្រុងយ៉ាងសក់ទាំងអស់អញ្ចឹងឥឡូវហ្នឹងយើងទៅហ្នឹងគឺទៅចំកន្លែងហ្មងទៅណាននីងហ្នឹងគឺជា airport មានថាណាននីងហ្នឹងគឺជាពលានយន្តហោះមានថាកន្លែងយើងត្រូវចុះយន្តហោះបន្ទាប់មកយើងធ្វើដំណើរតទៅលេងនៅយ៉ាងសក់ហ្នឹងស្ដាច់ទេសភាពហ្នឹងឯងហើយបាទយើងទៅទីក្រុងដែលគេល្បីហ្នឹងគឺគួយលីងហ្នឹងចាគួយលីងហ្នឹងស្អាតណាភ្នំដូចខ្ញុំនិយាយហ្នឹងភ្នំទឹកជិះទូកចាប់ត្រីជិះទូកតែងកំណាប់ហូបតែងកំណាប់អីហ្នឹងគឺនៅហ្នឹងឯងហើយតម្លៃរបស់យើងគឺធួហ្នឹងយើងលក់កម្រិតកញ្ចប់ចិនស៊ីតម្លៃរបស់យើងគឺត្រឹមតែម្នាក់498ដល់500ទេហើយត្រឹមតែ4ថ្ងៃទេអញ្ចឹងបងចង់ឲ្យប៉ាម៉ាក់តលេងគឺត្រូវខ្លាំងមែនតែនចង់តលេងខ្លួនឯងចង់ឲ្យខ្លួនឯងនឹងស្រស់ស្រាយអារម្មណ៍ចង់ឲ្យខ្លួនឯងនឹងទស្សនានៅទេសភាពដែលមានអារម្មណ៍ថាបៃតងអីហ្នឹងណាទៅនឹងទៅអត់ខុសបំណងឯងនិយាយទៅទីក្រុងទាំងពីរហ្នឹងទៅមួយណាក៏បានដែរហើយបើទៅម្ដងទាំងពីរហ្មងអស់តែ1000តិចទេបង់ចូលគ្នាហើយហ្មងក៏បានដែរ